បាទសួស្តីអ្នកទាំងអស់គ្នាពេលនេះខ្ញុំមានមេរៀនមួយទៀតគឺការផាត់ពលិសម្អាតឬមួយថាជាកម្លាំងខ្មៅដៃអ្នកទាំងអស់គ្នាមុនដំបូងនេះយើងចាប់ផ្ដើមផាត់ខ្មៅដៃមកគឺ 6B 4B 5B នោះខ្ញុំបានផាត់រួចមកហើយបន្ទាប់មកនេះគឺជាការបង្ហាញទៅលើ 6B តើរបៀបផាត់ 6B ហ្នឹងគឺកម្លាំងវាគឺភាពដិតភាពស្រាលពួកវាគឺជាកម្លាំងប្រភេទមិនបន្ទាប់មកនេះចាប់តាមផាត់ជាមួយខ្ញុំខ្ញុំបានសកត់វាមុនដំបូងគឺយើងសកត់តង់វាឲ្យអស់ដៃមកខ្លាំងពីលើហ្នឹងគឺយើងសកត់ឲ្យខ្លាំងចាំយកមកដល់ក្រោមគឺវាស្រាស្រាបាទហ្នឹងគឺយើងធ្វើបែបនេះដើម្បីឲ្យយើងដឹងពីកម្លាំងខ្មៅដៃនីមួយមួយហើយការផាត់លើរូបផ្សេងផ្សេងដូចជាមានរូបដូចគីបរូបរបស់មូលរបស់អីធ្វើឲ្យយើងស្គាល់ប្រភេទរបស់ហ្នឹងការយើងផាត់របៀបមិនរបៀបមិនតែពេលដែលយើងចាប់បានផាត់តម្រងបែបនេះយើងនឹងដឹងថាយកមេរៀននេះយកទៅផាត់នៅលើរបស់ជ្រុងរបស់មូលនោះរបៀបមិនគឺយើងត្រូវតែមានមេរៀនបែបនេះត្រូវផាត់របៀបនេះយើងផាត់វាទាំងអស់មកគឺយើងឆ្កឹះវាផាត់វាឲ្យដឹងថាតង់ខ្មៅដៃឬមួយកម្លាំងខ្មៅដៃមួយណាដែលយើងយកមកប្រើនៅលើរូបនេះមួយមួយដែលយើងចង់ផាត់មួយវិញទៀតប្រភេទខ្មៅដៃទាំង3ហ្នឹង 4B 5B 6B ហ្នឹងគឺជាខ្មៅដៃយើងផាត់ពលិសម៉ោផាត់តង់ទី1តង់ទី2តង់ទី3អញ្ចឹងណាដូចពី 6B អញ្ចឹងគឺតង់ដៃយើងផាត់ជាកន្លែងអាងឹតខ្លាំងហើយយើងចេះមេរៀនប្រភេទបដិញតង់នេះយើងអាចទៅប្រើប្រាស់លើកណ្ដូទេសភាពកណ្ដូអីផ្សេងផ្សេងបានទៀតឬចាប់លើទម្រង់មុខមនុស្សផាត់ពលិសម៉ោលើរូបមនុស្សផាត់លើរបស់ផ្សេងផ្សេងយើងស្កេតអីប្រើត្រែប្រើអីគឺបានជើងចង់ផាត់លុញក៏បានដែរតែផាត់លុញរៀងលឹករៀងយូរអញ្ចឹងណាជើងខ្ញុំផាត់ត្រែទៅវារៀងលឿនជាងលុញយើងផាត់របៀបហ្នឹងយើងដឹងពីកម្លាំងខ្មៅដៃរបៀបត្រែហើយពលិសម៉ោនីមួយៗហ្នឹងយើងយកទៅប្រាប្រាស់នៅលើតម្រងតែយើងចាប់តម្រងរុកផ្សេងផ្សេងដែលយើងយកទៅផាត់ហ្នឹងហើយរបៀបតង់ពលិសម៉ោបដិញតង់បដិញអីហ្នឹងក៏យើងដឹងច្បាស់ដែរដល់ពេលដែលយើងរៀនមេរៀននេះហើយទៅយើងស្រួលនឹងការធ្វើការងារផ្សេងផ្សេងហើយយើងដឹងថាកម្លាំងខ្មៅដៃនីមួយមួយ 4B 5B 6B ហ្នឹងគឺកម្លាំងដៃវាកម្លាំងខ្មៅដៃហ្នឹងគឺកម្រិតប៉ុណ្ណាកម្រិតប៉ុណ្ណាអញ្ចឹងយើងផាត់វាមកពីធ្ងន់ទៅមកស្រាលសម្រាប់ខ្មៅដៃមានដល់ pH-B ដល់ 9B ទៀតតែខ្ញុំយកខ្មៅដៃតា3ប្រភេទនេះយកមកបង្ហាញអ្នកទាំងអស់គ្នាទេចុះទៅការងារទាំងអស់ហ្នឹងយើងត្រូវតែរៀនយល់រៀនស្វែងយល់ខ្លួនឯងខ្លះដែរបើយើងមិនស្វែងយល់ខ្លួនឯងបឋមទេគឺការងារយើងមិនទៅមុខទេគឺយើងរៀនពេចចង់បដិញតង់ដូចជាបដិញតង់គូសឡាញគូអីហ្នឹងយើងត្រូវយល់ស្វែងយល់ពវាបានច្បាស់ហើយការងារដែលខ្ញុំបានបង្ហាញនេះខ្ញុំមិនបានចិត្តចង់ណាស់ទេគឺខ្ញុំធ្វើវីដេអូបង្ហាញនេះគឺធ្វើឲ្យវាលឿនអញ្ចឹងហើយណាមួយគឺខ្ញុំមិនបាន detail ឲ្យច្រើនណាស់ទេគឺបង្ហាញឲ្យដឹងថារបៀបប្រើប្រាស់ខ្មៅដៃមួយមួយគឺតង់វានីមួយៗហ្នឹងគឺប្រើប្រាស់យកទៅធ្វើលើអីលើអីដែលយើងចាប់ប្រាំចាប់តម្រងឬស្កេតគឺគូវត្ថុអ្វីមួយនៅមានមេរៀនច្រើនទៀតដែលខ្ញុំត្រូវបង្ហាញទៅអ្នកទាំងអស់គ្នាតែនេះជាមេរៀនផ្នែកមួយដែលសំខាន់មួយផ្នែកដែរដែលយើងត្រូវស្វែងយកពីវាសម្រាប់វីដេអូខ្ញុំបានបង្ហាញតែប៉ុណ្ណេះអរគុណសម្រាប់អ្នកទាំងអស់គ្នាតាមដានវីដេអូខ្ញុំ